ម្ដេចទេពតីហ៊ុនម៉ាណែតបំពាក់មេដាយនឹងគ្រឿងអិសរិយយសជាង 2,000 គ្រឿងជូនដល់លោកគ្រូអ្នកគ្រូសិល្បករសិល្បការនីសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសន្លឹបនិងកោះស្ដេចសម្ដេចទេពតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនាថ្ងៃទី25ខែមេសាឆ្នាំ2024នេះបានអញ្ជើញជួបសម្ដែងសម្ដាល់និងផ្ដល់គ្រឿងអិសរិយយសជូនដល់លោកគ្រូអ្នកគ្រូសិល្បករសិល្បការនីជាង 2,000 គ្រឿងនៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្ររាជធានីភ្នំពេញការបំពាក់មេដាយនឹងគ្រឿងអិសរិយយសជូនដល់លោកគ្រូអ្នកគ្រូសិល្បករសិល្បការនីថ្នាក់ជាតុប្បការចំនួន15គ្រឿងព្រមទាំងមេដាយព្រះរាជាណាចក្រកម្ពុជាមេដាយមូនីសារភ័ណ្ឌនិងមេដាយសហមេត្រីសរុបទាំងអស់ចំនួន 2,133 គ្រឿងដែលជាសក្ខីភាពបង្ហាញនូវការយកចិត្តទុកដាក់យ៉ាងខ្ពស់បំផុតរបស់ប្រមុខរដ្ឋាភិបាលក្នុងការថែរក្សាការពារលើកទឹកចិត្តចំពោះសេចក្តីស្រឡាញ់និងការលះបង់របស់សិល្បករគ្រប់រូបដែលបានខិតខំប្រឹងប្រែងនាពេលកន្លងមក។